ណាចម្រើនពរញាតិញោមទាំងអស់គ្នាថ្ងៃនេះយើងចូលសិក្សានៅមេរៀនព្រះអភិធម្មរបស់យើងបន្តណាមេរៀនទី30 30ម៉ានយោ48ទៀតអូមេរៀនទី48ចម្រើនពរណាថ្ងៃនេះចូលសិក្សាមេរៀនទី48អំពីវិថីសង្កហៈអំពីអបណវិថីចិត្តណាអបណវិថីចិត្ត7ប្រភេទណាដែលប្រព្រឹត្តទៅក្នុងលោកយវិថីហើយជាមួយនឹងលោកត្រវិថីណាផ្សាយចេញអំពីសូមរបស់វិទ្យាស្ថានពុទ្ធសាសនាអន្តរជាតិអំពីវត្តខ្មែរអារីសូណានៅសហរដ្ឋអាមេរិកចម្រើនពរចឹងគឺមុននឹងសិក្សាខ្ញុំគណៈអាភិបសូមក្រាបថ្វាយបង្គំចំពោះគុណរបស់ព្រះរតនត្រ័យដោយសក្តីគោរពជ្រះថ្លាដល់ក្រៃលែងហើយសូមក្រាបថ្វាយបង្គំចំពោះគុណគ្រូអាចារ្យទាំងអស់និងធ្វើនៅសក្តីគោរពប្រោបានចម្ពោះផន្តេធេរៈគ្រប់ព្រះអង្គហើយចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយគ្រប់គ្នាណាដែលអញ្ជើញរៀននៅព្រះអភិធម្មទាំងអស់គ្នានេះចម្រើនពរថ្ងៃនេះយើងសិក្សាបន្តនៅក្នុងប្រភេទរបស់អបណវិថី7ប្រភេទដែលបានសិក្សាពីថ្ងៃមុននោះគឺបានអានរួចហើយចម្រើនពរបន្តែមានការខុសខ្លះណាភ្លៀងផ្លាត់ខ្លះចឹងទៅថ្ងៃនេះគឺមកមើលសារជាថ្មីចម្រើនពរណាមើលសារជាថ្មីហ្នឹងគឺអបណាវិថីហ្នឹងគឺមាន7ណាចម្រើនពរ7ហ្នឹងគឺអានទីកម្មិកាឈាន1ហើយទី2នោះគឺឈានសមាបត្តិហើយទី3នោះគឺបាតកាឈានចម្រើនពរទី3ហ្នឹងគឺបាតកាឈានហើយទី4ហ្នឹងគឺអភិញ្ញាបាតកាឈានហ្នឹងគឺបានដល់ឈានដែលជាបាតដែលជាបាតរបស់អភិញ្ញាហ្នឹងមុននឹងចូលសំដែងរិទ្ធអភិញ្ញាផ្សេងផ្សេងហ្នឹងគឺត្រូវតែចូលឈានដែលជាបាតហ្នឹងសិនឬធម្មយ៉ាងទៀតគឺដូចជាព្រះហរិបុគ្គលអង្គខ្លះលោកចូលឈានសិនណាលោកបានឈានអញ្ចឹងណាលោកចូលឈានហើយលោកជាញំពីឈានមកលោកពិចារណានៅណាវិបស្សនាញាណពិចារណានៅឈានដែលចូលអំបញ្ញមិញហ្នឹងគឺមានលក្ខណៈដែលជាចាប់យកនៅអង្គឈានមានវិតកាវិចារៈបៃតេសុខាជាដើមហ្នឹងគឺមកអប់រំចម្រើននៅវិបស្សនាចម្រើនពរឬថាយកនៅឈានចិត្តដែលកំពុងកើតឡើងអំបញ្ញមិញដែលចូលអំបញ្ញមិញហើយចេញពីឈានមកហ្នឹងគឺមានលក្ខណៈយ៉ាងម៉េចគឺចាប់យកនៅលក្ខណៈរបស់ឈានចិត្តហ្នឹងគឺជាអារម្មណ៍ទាំងសម្បយុត្តធម៌ដែលប្រតិទុក្នុងឈានចិត្តហ្នឹងគឺជាអារម្មណ៍ហើយក៏ពិចារណាអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនាជាងទៅក៏បានសម្រេចទៅជាព្រះអរិយបុគ្គលណាអញ្ចឹងគឺឈានហ្នឹងគឺជាបាតក៏បានដែរជាបាតនៃការអប់រំចម្រើននៅវិបស្សនាអញ្ចឹងគឺមុននឹងធ្វើអីមួយណាចូលឈានសិនឈានហ្នឹងឈ្មោះថាជាបាតជាបាតរបស់អភិញ្ញាក៏បានជាបាតរបស់ការអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនាក៏បានប្រសិនបើ
បុគ្គលហ្នឹងក៏ចូលឈានហើយចេញពីឈានមកគឺអប់រំចម្រើននៅលក្ខណៈសតិប្បដ្ឋានយកនៅលក្ខណៈរបស់បរមត្ថធម៌គឺឈានចិត្តនេះជាអារម្មណ៍របស់វិបស្សនាអាហ្នឹងគឺឈានហ្នឹងគឺជាបាតដើម្បីការអប់រំចម្រើននៅវិបស្សនាប៉ុន្តែនៅក្នុងទីនេះគឺសម្រាប់ដល់ឈានដែលជាបាតរបស់អភិញ្ញាចម្រើនពរបាតកាសឈានហ្នឹងគឺឈានជាបាតរបស់អភិញ្ញាមុននឹងសម្ដែងរដ្ឋអភិញ្ញាគឺចូលឈានសិនចូលបញ្ចមឈានសិនយ៉ាងខ្សោយចម្រើនពរហើយឬថាបុគ្គលហ្នឹងគឺមិនធ្លាប់អប់រំចម្រើនអភិញ្ញាអភិនិហាពីជាតិមុនមកទេត្រូវតែបានឈានសមាបត្តិ8នោះចម្រើនពរត្រូវតែបានរូបឈាន4ហើយនឹងអរូបឈាន4ទើបសម្ដែងរិទ្ធអភិញ្ញាបានណាចម្រើនពរហើយបើប្រសិនបុគ្គលនេះគឺមានអភិនិហាធ្លាប់បានអភិញ្ញាចិត្តនឹងគឺជាតិមុនមកច្រើនជាតិហើយអញ្ចឹងគឺលោកបានត្រឹមតែបញ្ចមឈានក៏បានដែរហើយវាខាត់នៅបញ្ចមឈាននេះគឺឲ្យស្ទាត់ចម្រៀងទៅណាទៅអាចចូលអភិញ្ញាបានទៀតសម្ដែងអភិញ្ញារិទ្ធអភិញ្ញាបានលុះត្រាតែបានឈានហ្នឹងគឺស្ទង់ចម្រៀងសិនឲ្យវាស័យទាំង5ហ្នឹងចម្រើនពរនឹងហៅថាបាតកាឈានឈានដូចជាបាតណាប៉ុន្តែមិនចាំបាច់ក្នុងការដែលអប់រំចម្រើនវិបស្សនាគឺមិនចាំបាច់មានឈានក៏បានដែរដូចជាបុគ្គលដែលជាសុខខាវិបស្សកៈដូចជាព្រះរហន្តព្រះចក្ខុបាលថេរៈឬថាអណាថាបណ្ឌិកសេដ្ឋីឬថាពុទ្ធបិតារបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងគាត់បានសម្រេចទៅជាព្រះអរហន្តគាត់អត់មានឈានមានអីទេចម្រើនពរគាត់ស្ដាប់ព្រះធម៌ឲ្យបង្អោនចិត្តទៅតាមក្រសែនៃព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងកំពុងសម្ដែងនៅអំពីអរិយសច្ចធម៌ទាំង4ហ្នឹងណាបង្អោនទៅចាប់លក្ខណៈរបស់សភាវៈធម៌ដែលកំពុងការរលត់នៅក្នុងសន្តានចិត្តរបស់គាត់ហ្នឹងគឺកំណត់អើខើញនៅទុក្ខសច្ចៈមគ្គសច្ចៈជាដើមឬថាសមុទយសច្ចៈចាស់ដែលកំពុងប្រព្រឹត្តទៅយ៉ាងណាគាត់ចាប់បានគាត់សម្លឹងឃើញនៅលក្ខណៈសភាវៈធម៌ហ្នឹងទៅក៏វិបស្សនាញាណកាលឡើងគឺបានសម្រេចទៅជាសោតាសកតិអនាគីរហូតដល់ព្រះអរហន្តតាមលំដាប់ពិចារណានៅសភាវៈបរមត្ថធម៌ដែលជាលោកយសសតដែលជាជីវិតប្រចាំថ្ងៃនៅក្នុងកណ្ដាលដែលកំពុងប្រព្រឹត្តទៅហ្នឹងឯងណាអញ្ចឹងគឺគាត់មិនបានចូលឈានចូលអីទេព្រោះអប់រំចម្រើនវិបស្សនាហ្នឹងគឺមិនចាំបាច់មានឈានចម្រើនពុះហើយដល់ទី4នេះគឺអភិញ្ញាវិថីណាសម្ដែងរិទ្ធអភិញ្ញាដូចជាហោះហើរដូចជាដឹងចិត្តអ្នកដតីដឹងចុតិបរិសន្ធិហើយសម្ដែងអភិញ្ញានឹងគឺដឹងនៅការកើតចាស់ឈឺស្លាប់អំពីជាតិមុនបុគ្គលនេះកើតនៅក្នុងកំណើតអីពីជាតិមុននេះជាដើមអញ្ចឹងទៅខណ្ឌដែលជាអតីតណារលឹកនៅខណ្ឌដែលជាអតីតហៅថាពុកពេនិវាសានុសតិវិជានឹងគឺរលឹកនៅខណ្ឌដែលជាអតីតមិនមែនរលឹកចំពោះសត្វបុគ្គលទេណាឃើញខណ្ឌដែលជាអតីតនឹងគឺកំពុងកើតឬថាធ្លាប់កើតជាស្អីស្អីមកហើយគឺឃើញដូចជាពីព្រឹកវិញគឺញាតិញោមធ្លាប់ទទួលទាននៅអាហារមានរសជាតិយ៉ាងម៉េចគឺពេលនេះគឺនឹកឃើញដល់ជីវហាវិញ្ញាណដែលដឹងរសជាតិនឹងឃើញលក្ខណៈនៃជីវហាវិញ្ញាណការទលាត់ទៅហើយមិនមែនថាមានសត្វមានបុគ្គលទេហើយជីវហាវិញ្ញាណពីព្រឹកវិញរលត់ទៅគឺមិនបានជាប់តាមមកដល់ពេលនេះទេឃើញទេក្នុងគណៈនេះគឺលើសូរសម្លេងនេះគឺមិនមែនជីវហាវិញ្ញាណវាជាប់តាមខ្លួនជាប់តាម
សោតបសោតវិញ្ញាណនឹងគឺកំពុងប្រកាសឡើងក្នុងពេលនេះគឺមានជីវហាវិញ្ញាណមានខ្លួនយើងដែលជាជីវហាវិញ្ញាណដែលដឹងរស់ពីព្រឹកវិញនឹងវាជាប់នៅជាមួយនឹងសោតវិញ្ញាណដែលកំពុងប្រព្រឹត្តទៅក្នុងពេលនេះគឺអត់បានរលត់ទៅហើយគឺសូន្យឈឹងហើយអត់មានអីទេចម្រើនបុខណ្ឌដូចជាអតីតរលត់ទៅគឺអស់ណាអត់មានប្រព្រឹត្តទៅអីនៅក្នុងកណៈបច្ចុប្បន្ននេះកំពុងលើកំពុងឃើញក្នុងពេលនេះគឺជីវហាវិញ្ញាណពិព្រឹកវិញហ្នឹងគឺវាជ្រៀតចូលនៅក្នុងសោតវិញ្ញាណឬថាចក្ខុវិញ្ញាណក្នុងពេលនេះគឺអត់មានទេចក្ខុវិញ្ញាណក្នុងពេលនេះគឺចក្ខុវិញ្ញាណដឹងនៅរូបសុទ្ធសឹកណាហើយសោតវិញ្ញាណក្នុងពេលនេះកំពុងលើសូរសំឡេងសុទ្ធសឹកជីវហាវិញ្ញាណពិព្រឹកវិញគឺអត់មានអត្តាតួខ្លួនមកជ្រៀតរួមផ្សំជាមួយនឹងដឹងសំឡេងឬថាដឹងរូបនៅក្នុងកណៈនេះគឺអត់មានអត់មានទេចម្រើនពុទ្ធរលត់ទៅទាំងអស់អត់មានអីអញ្ចឹងគឺខណ្ឌដែលជាអតីតដែលធ្លាប់កើតប្រមាណជាតិមកហើយនឹងគឺអត់មានតោលទៅដើម្បីមកជ្រៀតនៅក្នុងពេលនេះទៀតទេពីជាតិមុនធ្លាប់កើតជានរកឬថាប្រែទៅថាដេរិឆានអសុរកាយឬថាពីជាតិមុនធ្លាប់កើតជាណាទេវតាបានប្រព្រំមិនជាដើមអញ្ចឹងទៅស្រាប់តែក្នុងឃើញរូបក្នុងពេលនេះមានអត្តភាពទេវតានោះវាជ្រៀតនៅក្នុងចក្ខុវិញ្ញាណក្នុងពេលនេះអន្តោលមកអត់មានទេផ្សេងគ្នាបាត់ហើយរលត់ទៅអស់ហើយអត់មានអីទេចម្រើនពុះណាប៉ុន្តែដល់ព្រះអង្គសម្ដែងអំពីពុពេនិវាសានៅសតិញ្ញាណនេះគឺសម្ដែងអំពីអពជាតិមុនព្រះអង្គធ្លាប់កើតជានេះទាននេះនោះគឺជាបញ្ញត្តិទេចម្រើនពុះណាព្រះអង្គដើម្បីឲ្យសត្វលោកនោះគឺបានដឹងប៉ុន្តែព្រះអង្គឃើញអំពីពុពេនិវាសានៅសតិវិជានេះឃើញខណ្ឌទេណាឃើញនៅសភាវៈបរមត្ថធម៌គឺខណ្ឌដែលធ្លាប់កើតនៅក្នុងកំណត់ពជាតិមុននឹងគឺកើតដឹងរូបឬសូរសំឡេងធំក្លិនទាំងរស់ទាំងផតពៈនឹងយ៉ាងណាយ៉ាងណានៅក្នុងអត្តភាពណាជាតិកំណត់ណាស្រុកណាភូមិណាឋានណាអីជាដើមព្រះអង្គឃើញលក្ខណៈនៃបរមត្ថធម៌ដែលកើតនៅក្នុងជាតិនឹងហើយព្រះអង្គយកមកសម្ដែងនេះគឺព្រះអង្គសម្ដែងដោយបញ្ញត្តិដើម្បីឲ្យមនុស្សនឹងគឺបានដឹងណានឹងចម្រើនពរនឹងគឺហៅថាអភិញ្ញានឹងចម្រើនពរនឹងគឺដឹងក្រៃលែងអញ្ចឹងអភិញ្ញាចិត្តហើយដល់ទី5គឺមគ្គវិថីគឺវិថីចិត្តដែលមានមគ្គចិត្តនឹងគឺកើតឡើងហើយដល់ទី6គឺផលវិថីសមាបត្តិណាផលវិថីសមាបត្តិហើយទី7គឺនិរោធសមាបត្តិនេះគឺជាហៅថាវិថីទៅប៉ុន្តែក្នុងកណ្ដាលដែលចូលនិរោធសមាបត្តិនេះគឺអត់មានអីទេរលត់ឈឹងអស់ចម្រើនពរចិត្តណាចិត្តជាតស្ដគ្រូបដែលជាចិត្តតែជ្រូបហ្នឹងក៏រលត់ដែរនៅតែមានកម្មមិនជ្រូបទេណាកម្មមិនជ្រូបវាបានការបំពេញចិត្តហ្នឹងណាការបំពេញតួកម្មអំពីអតីតជាតិដែលយើងបានធ្វើហើយហ្នឹងកុសលកម្មកុសលកម្មយ៉ាងណាដែលបានធ្វើហើយហ្នឹងគឺក្នុងកណ្ដាលដែលចូលនិរោធសមាបត្តិហ្នឹងវាអាចកម្មមិនជ្រូបហ្នឹងគឺអាចកើតឡើងតទៅក្នុងកណ្ដាលដែលចូលនិរោធសមាបត្តិហ្នឹងប៉ុន្តែនិរោធសមាបត្តិអត់មានចិត្តទេឯសូតាអត់មានចិត្តអត់មានជាតែសឹកអីអញ្ចឹងគឺរូបនឹងវាកើតមិនចិត្តតែជ្រូកក៏អត់មានមានតែកម្មជ្រូកហើយកម្មជ្រូកកើតមិនកើតមកអំពីតួកម្មដែលជាអតីតរលត់ទៅហើយនឹងចម្រើនពុះមិនចាំបាច់អាស្រ័យបច្ច័យបច្ចុប្បន្នទេចម្រើនពុះអាស្រ័យកម្មដែលជាអតីតរលត់ទៅហើយបច្ច័យបច្ចុប្បន្នមិនអាស្រ័យអីទាំងអស់ចូលនិរោធសមាបត្តិក្នុងកណ្ដាលនឹងគឺចិត្តជាតែសឹករូបរលត់អស់ហើយណានៅតែកម្មជ្រូកអញ្ចឹងទៅមិនចាំបាច់អាហារអាស្រ័យអាហារអាស្រ័យអីទេចម្រើនព្រោះហ្នឹងគឺអបណ្ណវិថីហ្នឹងគឺមាន7ហ្នឹង
ណាលោកក៏ត្រាស់នឹងគឺមានតែមគ្គវិថីនិងផលវិថីទេចម្រើនពុកក្រៅអំពីហ្នឹងគឺលោកយៈវិថីចឹងចម្រើនពុកហើយតើទៅគឺញាតិញោមអានហើយហើយពីផ្សងវិញហ្នឹងប៉ុន្តែក្រាន់នៅថ្ងៃនេះគឺប្រាប់ណាត្រុសត្រុសឲ្យញាតិញោមបានដឹងគឺទី1គឺអាទិកម្មិកាឈានអាទិហ្នឹងប្រែថាកាំងដើមកម្មិកាហ្នឹងគឺប្រែថាប្រកបប្រកបដោយកម្មហើយឈាននឹងគឺបានដល់ឈានចិត្តឈានចិត្តដែលកើតឡើងក្នុងគណៈខាងដើមបំផុតខាងដើមចម្រើនពោក្នុងខាងដើមអត្តភាពនឹងគឺអត្តភាពជាមនុស្សឬថាជាទេវតាឬថាជាព្រំហើយនឹងគឺអបរំចម្រើនបានឈានមុនគេបំផុតនៅក្នុងអត្តភាពនឹងគេហៅថាអាទិកម្មិកាឈានចម្រើនពោហើយអាទិកម្មិកាឈាននឹងគឺមានទាំងបឋមឈានទុតិយឈានតតិយឈានចតុរឈាននិងបញ្ចមឈានរហូតដល់អរូបឈាន4ទៀតណាចម្រើនពោអតិកម្មិកាឈានហ្នឹងមានទាំងរូបអវចរៈកុសល5ហើយអរូបអវចរៈកិរិយា5ហើយជាមួយនឹងណាចម្រើនពោរូបអវចរៈកិរិយា5ហើយជាមួយនឹងអរូបអវចរៈកុសល4និងអរូបអវចរៈកិរិយា4ហ្នឹងហៅថាអតិកម្មិកាឈានដែលកើតមុនដំបូងគេហៅថាអតិកម្មិកាឈានហើយប៉ុន្តែដល់កើតក្រោយក្រោយទៅដល់គាត់បានឈានបានឲ្យរួចហើយគាត់ចង់ចូលឈានសមាបត្តិឈានសមាបត្តិហ្នឹងគេអត់ថាថាអាទិកម្មិកាឈានទេគេហៅថាឈានសមាបត្តិវិញប៉ុន្តែក្នុងកណ្ដាលដែលឈានហ្នឹងការប៉ុនដំបូងបំផុតហ្នឹងគេហៅថាអាទិកម្មិកាឈានកើតឡើងបានតែមួយកណ្ដាលទេចម្រើនព្រោះហ្នឹងគឺអាទិកម្មិកាឈានព្រះអរហន្តក៏មានអាទិកម្មិកាឈានហ្នឹងលោកសម្រាប់តែជាព្រះអរហន្តណាអត់បានឈានទេចឹងទៅក៏លោកចង់បានឈានទៅលោកអប់រំចម្រើនសមថាកម្មដ្ឋានខាងក្រោយទៅទៅបានឈានចឹងគឺបានឈានការឡើងមុនដំបូងក្នុងអត្តភាពជីវិតរបស់លោកគឺមហាកិរិយាចម្រើនពោណាអូគឺកិរិយាចិត្តរូបអវចរៈកិរិយាឬថាអរូបអវចរៈកិរិយាទៅណាការឡើងមួយកណ្ដាលដូចគ្នាដូចជាវិថីចិត្តរបស់ពុទ្ធជនដែរដូចជាឈានមុនដំបូងដែលការឡើងដល់ពុទ្ធជនចឹងដែរចម្រើនពោណាហ្នឹងគឺទី1ហ្នឹងណាណាទី1គឺពវាំងដើមនេះពវាំងកចលនានិងពវាំងកុបឆេតៈអីជាដើមហ្នឹងគឺទេហេតុកៈពវាំង13គឺចម្រើនព្រោះបុគ្គលហ្នឹងគឺប្រតិសន្ធិនៅក្នុងព្រហ្មលោកបើរូបអវចរៈព្រហ្មទៅលោកតកើតនៅក្នុងព្រហ្មហ្នឹងគឺជាទេហេតុកៈទេដែលជារូបអវចរៈឈានទី1ទី2ទី3ទី4ទី5អត់ណាចម្រើនព្រោះលោកតកើតទៅក្នុងព្រហ្មលោកទៅហើយដល់តកើតនៅក្នុងព្រហ្មលោកលោកចម្រើនឈាននៅក្នុងព្រហ្មលោកហ្នឹងគឺបានឈានជាដើមចឹងតើឬថាបុគ្គលខ្លះលោកតកើតនៅក្នុងអរូបព្រហ្មណាចម្រើនពោអរូបព្រហ្មទៅគឺលោកចម្រើនឈានខ្ពស់ខ្ពស់តដល់ទៅទៅលោកបានអាការសានញ្ញាយតនាហើយតកើតនៅក្នុងអរូបព្រហ្មទៅលោកចម្រើននៅវិញ្ញាណញ្ញាយតនាឈានតទៅដើម្បីតកើតនៅក្នុងភពភូមិខ្ពស់តទៅអាហ្នឹងគឺតកើតនៅក្នុងជាណចិត្តនឹងអន្តិកម្មកាសជានឹងការកើតឡើងដល់បុគ្គលទាំងអស់នឹងបានត្រូវតែបុគ្គលនឹងគឺប្រតិសន្ធិដោយចិត្តនឹងរូបោចរៈវិបាក5ដួងអរូបោចរៈវិបាក4ដួង9ដួងហើយត្រូវតែបុគ្គលនឹងគឺប្រតិសន្ធិដោយមហាវិបាកញាណសម្បយុត4ដួងទៀតបើនៅក្នុងកាមណាប្រសិនបើបុគ្គលនឹងគឺកើតនៅក្នុងកាមត្រូវចង់បានឈាននៅក្នុងជាតិនេះគឺត្រូវតែបានប្រតិសន្ធិមកដោយរូបដោយមហាវិបាកញាណសម្បយុត4ដួងចម្រើនពោះណាមួយទើបចម្រើននឹងគឺសមថាកម្មដ្ឋានទើបឈានចិត្តនឹងគឺកើតឡើងបានបើប្រតិសន្ធិដល់ចិត្តក្រៅអំពីនឹងដូចជាអហេតុកៈ
វិបាកចិត្ត2ដួងហើយជាមួយនឹងមហាវិបាកញាណឧបយុត4ដួងគឺมันបានដើម្បីឈានបានទេมันអាចដើម្បីបានឈានបានទេក្នុងជាតិនេះយំរាំងទៅអញ្ចឹងគឺឈានចិត្តនឹងគឺត្រូវតែបុគ្គលនឹងគឺបដិសន្ធិដោយហេតុតិហេតុកៈបុគ្គល13ប្រភេទនឹងណា13ប្រភេទនឹងបដិសន្ធិចិត្តដោយចិត្ត13ដួងនឹងទៅបានឈាននៅក្នុងជាតិនេះបានណានឹងគឺតិហេតុកៈភវាំង13នឹងចម្រើនពុទ្ធហើយបន្តមកគឺមនោទ្វារវិជ្ជាណាមនោទ្វារវិជ្ជាបង្អោនចិត្តទៅដើម្បីកំណត់ដឹងនៅសមថកម្មដ្ឋានដែលជាអារម្មណ៍របស់សមថកម្មដ្ឋាននឹង30ហ្នឹងទាំងអស់40បន្តិចក្នុងគណៈដែលឈានទៅវិធ័យកើតឡើងគឺមានតែកម្មដ្ឋាន30ទេណាពុទ្ធានុស្តេធម្មានុស្តេសង្ឃានុស្តេជាដើមហ្នឹងគឺមិនអាចដើម្បីបានឈានចិត្តបានទេក្រាន់តែបានឧបចារសមាធិណាអបនាសមាធិគឺឈានចិត្តមិនអាចកើតឡើងបានអញ្ចឹងគឺនៅក្នុងវិធ័យនេះមនោទ្វារវិជ្ជាហ្នឹងគឺมันបានបង្អោនយកនៅអារម្មណ៍ដីផ្សេងក្រៅអំពីសមថកម្មដ្ឋាន30ដែលអាចញ៉ាំងឈានចិត្តឲ្យកើតឡើងវាណានុសតិ8ចេញទៅហើយចតុធាតុវដ្ឋាន1ហើយនឹងនិព្វានមួយទៅចម្រើនពោណាឧបសមានុសតិហ្នឹងគឺមិនអាចដើម្បីអប់រំចម្រើនឲ្យបានឈានបានទេមានព្រះនិព្វានជាអារម្មណ៍ហ្នឹងគឺឧបសមាសតិហើយចតុធាតុវដ្ឋាននឹងក៏កំណត់ដឹងនៅលក្ខណៈរបស់ដីទឹកភ្លើងខ្យល់រឹងទន់ទៅជាកដៅហើយជាដើមចម្រើនពោនឹងគឺមិនអាចដើម្បីបានសម្រាប់ឈានបានទេណាប៉ុន្តែអប់រំចម្រើនវិបស្សនាបានណាលក្ខណៈបរមត្តធម៌ដែលជាធាតុ4នឹងលក្ខណៈរបស់បថវៈបោទេជោវាយោនឹងគឺចាប់លក្ខណៈរបស់បរមត្តធម៌នឹងប្រកបឡើងគឺអប់រំចម្រើនវិបស្សនាបានអាចឲ្យសម្រាប់ទៅជាព្រះអរិយបុគ្គលបានតែនៅដីទឹកភ្លើងខ្យល់លក្ខណៈរឹងទន់យកមកធ្វើបរិកម្មពិចារណាបរិកម្មទន្ទិញដើម្បីឲ្យឈានចិត្តកើតឡើងគឺអត់បានទេណាចម្រើនពោអញ្ចឹងគឺមនោទ្វារវិជ្ជាមួយនេះគឺបង្អោនយកទៅនៅអារម្មណ៍កម្មដ្ឋាន30ណាមួយវាអនុសតិ8ពុទ្ធានុស្តិរហូតដល់ណារហូតដល់ឧបសមានុស្តិហ្នឹងចម្រើនពោវាចេញទៅណា8ខាងដើមហ្នឹងគឺវាចេញទៅនៅសល់តែកាយកតានិងអនាបាទេគឺអាចនាំឲ្យឈានចិត្តកើតឡើងបានអនុសតិ8ក្រៅអំពីហ្នឹងគឺមិនអាចដើម្បីឈានចិត្តកើតឡើងបានទេអញ្ចឹងគឺមនោទ្វារវិជ្ជានេះគឺបង្អោនចិត្តទៅដើម្បីដឹងនៅណាកាយកតានុសតិឬថាអនាបាណុសតិឬថាអសុភៈកម្មដ្ឋាន10ចម្រើនពោឬថាកសិណ10អសុភៈកម្មដ្ឋានហ្នឹងក៏នាំឲ្យការឈានបានដែរកសិណ10ហ្នឹងក៏អាចនាំឲ្យការឈានបានដែរដូចជាបុគ្គលទៅចូលបង្គន់ហើយពិចារណានៅណាដង្កូវក្នុងបង្គន់ហ្នឹងក៏អាចសម្រេចបានឈានដែរចម្រើនពោឃើញទេណាហ្នឹងគឺបញ្ញស័យបារមីហ្នឹងគឺចាស់ខ្លាទៅគ្រាន់តែបង្ហើបបន្តិចពិចារណាបន្តិចគិតបន្តិចនឹកបន្តិចគឺនឹកឃើញព្រោះរបស់ហ្នឹងយើងធ្លាប់តន្ទិញយើងធ្លាប់ចាំយើងធ្លាប់អីពីមុនមកហើយគ្រាន់តែអង្គុយទៅនឹកឃើញបង្អោនចិត្តទៅដើម្បីនឹកឃើញដល់មេរៀនដែលធ្លាប់តន្ទិញហ្នឹងគឺនឹកឃើញភ្លាមព្រោះយើងធ្លាប់តន្ទិញឲ្យចាំមកហើយទៅពេលណាពីមុនមកហើយយ៉ាងណាគឺឧបនិស័យហ្នឹងគឺអញ្ចឹងបើខ្វះឧបនិស័យទៅជាតិមុនទេគឺមាក់ផលឈានអីមិនអាចដើម្បីកើតឡើងបានទេឧបនិស័យដើម្បីមាក់ផលកើតឡើងក្នុងជាតិនេះគឺត្រូវតែបុគ្គលហ្នឹងគឺធ្លាប់អប់រំធ្លាប់ពិចារណាធ្លាប់ចម្រើនសតិប្បដ្ឋានធ្លាប់ចម្រើនវិបស្សនាក្នុងជាតិមុននោះគឺបានឃើញបានយល់ចាក់ធ្លុះមកហើយចម្រើនពុះណាមិនស្នាប់តែជាតិនេះគឺ
កើតឡើងឯងឯងនោះខ្វះឧបនិស្ស័យវិជាតិមុននោះគឺអត់បានដែរហើយញាតិញោមចង់ជាតិក្រោយដើម្បីត្រាស់ដឹងនឹងគឺជាតិនេះគិតទៅហើយទាំងពិចារណាឲ្យហើយទៅអប្រុមចម្រើនសតិប្បដ្ឋានវិបស្សនានឹងគឺតិចតិចក៏ហើយទៅបើថាអត់មានទេគឺជាតិក្រោយនៅតែអត់អញ្ចឹងហើយជាតិក្រោយគឺចាំជាតិក្រោយទៅនៅតែអត់អញ្ចឹងសង្សារវដ្តចេះតែទៅអញ្ចឹងណាបើខ្វះឧបនិស្ស័យពីជាតិមុនមុនមកបារមីមកគឺគ្រប់គ្រាន់ទេគឺមគ្គចិត្តឬថាផលចិត្តឬតែឈានអីជាដើមនឹងគឺមិនអាចដើម្បីការតាំងបានទេឈានចិត្តដល់ការអប់រំចម្រើននៅសមថកម្មដ្ឋានជាអរំតែនេះឧបនិស្ស័យនៃមគ្គចិត្តត្រូវតែអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនាកំណត់ដឹងនៅលក្ខណៈរបស់ចិត្តជាតសិករូបជាអរំដែលកំពុងប្រកាសនៅក្នុងបច្ចុប្បន្នសង្កេតឃើញតិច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 នឹងគេហៅថាឧបនិស្ស័យចម្រើនពោឧបនិស្ស័យនៃវិបស្សនាញាណនេះគឺមានឧបនិស្ស័យនឹងធ្វើឲ្យចាស់ខ្លាក្នុងជាតិណាមួយជាតិក្រោយគឺគ្រាន់តែអប់រំចម្រើននៅបងអន់ចិត្តទៅកំណត់ដឹងនាមរូបដែលកំពុងកើតឡើងនៅក្នុងជាតិនោះនោះវើបោកសំជាមួយគ្នានោះឲ្យចាស់ខ្លាឃើញចាក់ធ្លុះនៅសភាវៈធម៌លះនៅសកាយតិដ្ឋិនៅក្នុងលក្ខណៈនៃបរមត្ថធម៌ដែលកំពុងកើតឡើងនឹងណាលះនៅសកាយតិដ្ឋិនិងវត្ថុទាំងអស់ដែលយល់ឃើញខុសថាមាននៅក្នុងកែវអីជាដើមចឹងទៅណាកែវមាននៅក្នុងរឹងរឹងចានឆ្នាំងមាននៅក្នុងរឹងរឹងស្រាព្រាមាននៅក្នុងរឹងរឹងតុនតុនតិចដែលយើងកំពុងចាប់ហ្នឹងគឺតាំងលក្ខណៈក្តៅក្តៅតិចតិចចម្រើនពរទទួលទានបាយដឹងលក្ខណៈរស់ណាហើយដល់យើងប្រកាន់យើងប្រកាន់ថាបាយហ្នឹងវានៅក្នុងរស់ហ្នឹងឃើញទេសំខាន់ឃើញថាវត្ថុវាមាននៅក្នុងរស់បន្តែតាមពិតនៅក្នុងកណ្ដាលទទួលទានបាយដឹងតែរស់តែម្យ៉ាងឯងអត់មានអីទាំងអស់ចម្រើនពររស់តែប៉ុណ្ណោះគឺប្រកាសឡើងជាសភាវៈបរមត្ថមានប្រកាសនៅក្នុងកណ្ដាលហ្នឹងក្នុងកណ្ដាលនេះគឺសំឡេងជាងញាតិញោមសំខាន់ដល់សំឡេងហ្នឹងគឺមានមនុស្សនៅក្នុងសំឡេងហ្នឹងអាហ្នឹងអាចតែប្រកាន់ដល់សត្វបុគ្គលនៅក្នុងសភាវៈបរមត្ថចម្រើនពរប៉ុន្តែបើតាមពិតគឺគ្រាន់តែសំឡេងប្រកាសឡើងសត្វបុគ្គលអីអីនៅក្នុងសំឡេងហ្នឹងគឺអត់មានទេដូចជានៅក្នុងកណ្ដាលនេះលក្ខណៈទាំងអារម្មណ៍ជាងឬសូរសំឡេងជាងញាតិញោមប្រកាន់ថាអត្តាតួខ្លួនញាតិញោមមាននៅក្នុងការដឹងនៅក្នុងពេលនេះខ្ញុំជាអ្នកដឹងឃើញទេឃើញសត្វឃើញបុគ្គលនៅក្នុងលក្ខណៈដឹងកំពុងប្រព្រឹត្តទៅនៅក្នុងពេលនេះអានឹងគឺសកាយតិដ្ឋិទាំងអស់ចម្រើនពរប្រកាន់ថាវត្ថុក៏ដោយប្រកាន់ថាសត្វថាបុគ្គលក៏ដោយអានឹងគឺសភាវៈលក្ខណៈរបស់សកាយតិដ្ឋិហើយប្រកាន់នឹងប្រកាន់មុំ៤ពិតប្រកបទៅណាចម្រើនពរដូចជាបុគ្គលអត់តន់ចេះសិក្សាប្រធ្វីយល់ឃើញអញ្ចឹងពិតប្រកបដូចជាក្មេងកើតមកអញ្ចឹងណាយើងថានេះកែវកែវទៅគ្នាអត់តន់ដឹងអត់តន់យល់សភាវៈធម៌អីក៏សំគាល់ថាអានឹងកែវពិតប្រកបវិញមែនអត់ដឹងថានេះគឺលក្ខត្រឹមតែលក្ខណៈបរមត្ថធម៌រឹងរឹងពណ៌ក្រហមពណ៌សអីប្រកបទៅថាលក្ខណៈរឹងតុនតិចក្តៅអីពេលដែលយើងយកដៃទៅប៉ះទៅដឹងលក្ខណៈហ្នឹងគឺត្រឹមតែលក្ខណៈតែប៉ុណ្ណោះប្រកបឡើងអត់ដឹងទេប្រកាន់នៅអត្តាតួខ្លួនវត្ថុសត្វបុគ្គលនៅក្នុងលក្ខណៈសភាវៈបរមត្ថធម៌ដែលជាសកាយតិដ្ឋិហ្នឹងគឺពិតតែម្ដងណាប៉ុន្តែបើញាតិញោមពុទ្ធបរិស័ទទាំងឡាយបានសិក្សាហើយក្នុងពេលនេះដឹងខ្លះចម្រើនពរណាទោះបីមិនតន់លះជាសមុជ្ឆេទក៏ដោយក៏ដឹងដឹងថានឹងវាមានត្រឹមតែបរមត្ថមែនចម្រើនពរសត្វបុគ្គលវាអត់មានពិតអត់មានមែនណាប៉ុន្តែទោះបីអត់តន់លះជាសមុជ្ឆេទក៏ដោយគឺដឹងលះដោយបរិយុទ្ធានហ្នឹងដែរអាចិត្តគិតថាមានពិតប្រកបវាអត់មាននៅក្នុងសណ្ដានចិត្តក្នុងពេលនេះណាចិត្តគិតថាសត្វថាបុគ្គលថាវត្ថុនៅក្នុងចានឆ្នាំងកែវឡានម៉ូតូផ្ទះសំបែង
ឬថានៅក្នុងលក្ខណៈដឹងនេះបើអត់ឃើញមានឃើញតែសត្វនៅក្នុងលក្ខណៈដឹងអត់ឃើញតែមានខ្ញុំមានប្រអប់មានប្រព្រំនៅក្នុងលក្ខណៈដឹងកំពុងប្រកបអត់មានឃើញកែវចានឆ្នាំងនៅលក្ខណៈរឹងរឹងដែលយើងប៉ះទុកហ្នឹងគឺអត់មានឃើញវត្ថុហ្នឹងគឺនៅក្នុងលក្ខណៈរឹងតន់ហ្នឹងឃើញតែរឹងតន់ពុតពុតកំពុងប្រកបមេចម្រើនពរអានឹងគឺដឹងអញ្ចឹងមិនតន់លះដាច់ជាសមុជឆេតក៏ដោយប៉ុន្តែដឹងលះដោយបរិយថាដែរប៉ុន្តែបើយើងផ្លិចខ្លួនថ្ងៃណាមួយអត់មានសតិពុកថាមានកែវមែនទេអ្នកក្នុងកណៈដែលផ្លិចសតិហ្នឹងវាកើតជាងបានដែរពុទ្ធជនចម្រើនពរប៉ុន្តែបើមានសតិរលឹកដល់មេរៀនយើងរៀនវិញរលឹកដល់សតិដែលយើងធ្លាប់អប់រំវិញគឺឃើញមែនឃើញមានត្រឹមតែលក្ខណៈរឹងលក្ខណៈកដៅលក្ខណៈតិចអត់មានឃើញកែវដល់អំណាចសកាយតិទេថាមានកែវនៅក្នុងលក្ខណៈរឹងកដៅនឹងអត់មានទេអត់មានឃើញវត្ថុនៅក្នុងបរមត្ថធម៌ទេអត់មានឃើញសត្វបុគ្គលនៅក្នុងបរមត្ថធម៌ទេនៅក្នុងលក្ខណៈដឹងនឹងគឺអត់មានឃើញអត់មានឃើញពិតពិតអញ្ចឹងតែម្ដងណាប៉ុន្តែមិនតន់តែជាសមុឆេទេឃើញអញ្ចឹងដោយការធ្លាប់អប់រំចម្រើនវិបស្សនាពីមុនមកធ្លាប់អប់រំចម្រើននូវសតិពីមុនមកឃើញអញ្ចឹងយល់អញ្ចឹងដោយសារថ្នាក់ដោយសារការធ្លាប់សិក្សាបដិបត្តិឃើញអញ្ចឹងណាប៉ុន្តែមិនតន់លះដាច់ជាសមុឆេទេបើផ្លេចខ្លួនពុកសំគាល់ថាមានកែវមានអញ្ចឹងទៅចម្រើនពរប៉ុន្តែដល់មានសតិរលឹកបានអអត់មានទេចម្រើនពរណានឹងគឺបើពុទ្ធជនហ្នឹងគឺអញ្ចឹងការរលត់ការរលត់អញ្ចឹងប៉ុន្តែបើព្រះរិយបុគ្គលគឺអត់រហូតទៅបីយ៉ាងណាក៏លោកមិនបានឃើញសត្វឃើញបុគ្គលនៅក្នុងសភាវៈបរមត្ថធម៌ដែលកំពុងប្រកបមួយខណៈមួយខណៈនឹងដែរណានឹងគឺឧបនិស័យនៃមគ្គចិត្តផលចិត្តដែលកើតឡើងបានអាស្រ័យឧបនិស័យអញ្ចឹងការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាជាខាងដើមអញ្ចឹងសិនណាជាឧបនិស័យសិនណាប៉ុន្តែបើឧបនិស័យនៃឈានមគ្គផលអានឹងគឺត្រូវតែសមថកម្មដ្ឋានអារម្មណ៍កាយកតាសតិអសុភកម្មដ្ឋានអនាបានសតិឬថាកសិននៃចដាមនឹងទៅណាប៉ុន្តែមិនអាចដើម្បីឲ្យបានឧបនិស័យដើម្បីឲ្យមគ្គចិត្តផលចិត្តកើតឡើងបានទេប្រសិនបើបុគ្គលហ្នឹងគឺអប់រំចម្រើនសមថកម្មដ្ឋានប្រមាណកោតជាតិក៏ដោយបើអត់ធ្លាប់អប់រំចម្រើននៅសតិប្បដ្ឋានបជាតិមុនអត់ធ្លាប់អប់រំចម្រើននៅវិបស្សនាបជាតិមុនទេមានតែសមថកម្មដ្ឋានរហូតជាតិណាក៏សមថកម្មដ្ឋានជាតិណាក៏ពិចារណាសម្លឹងទៅមើលអនាបានសតិឬថាកាយកតានសតិឬថាកសិណឬថាអសុភកម្មដ្ឋាននេះជាដើមជាងទៅអត់ធ្លាប់អប់រំចម្រើនសតិប្បដ្ឋានវិបស្សនាសោះសូម្បីតែបុគ្គលហ្នឹងគឺបានឈានរូបឈានអរូបឈានបានអភិញ្ញាបានរឹតអីយ៉ាងណាក៏ដោយគឺមគ្គផលមិនអាចដើម្បីកើតឡើងបានទេចម្រើនពរហើយបើកើតក្រៅសាសនាទៀតបុគ្គលហ្នឹងខ្លាចទៅជាមិច្ឆាទិដ្ឋិហ្មងចម្រើនពរបានឈានរូបឈាន4អរូបឈាន4បានសមាបត្តិបានរឹតបានអភិញ្ញាហ្នឹងហើយក៏ដោយខ្វះនៅការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាហើយបើកើតក្រៅពុទ្ធសាសនាទៀតកើតនៅក្នុងគណៈដែលព្រះសម្មាសម្ពុទ្ធអត់បានត្រាស់ដឹងក្នុងលោកទៀតបានឈាននឹងគឺជាឧបនិស័យនៃការមិច្ឆាទិដ្ឋិយ៉ាងពិតប្រាកដនោះមកចម្រើនពរអញ្ចឹងគឺឈានសមាបត្តិនឹងគឺមិនល្អលែងទេចម្រើនពរណាចម្រើនពរញាតិញោមអប់រំបានចម្រើនបានណាត្រូវតែអាស្រ័យមានកម្មសកតាបញ្ញាអបស្ទប់ជាមួយនឹងឈានសមាបត្តិនឹងផងបើមិនចឹងទេអត់មានចេះបារមត្ថធម៌អត់មានធ្លាប់អប់រំចម្រើនសតិប្បដ្ឋានវិបស្សនាទេបានឈានដឹងណា
សូម្បីតែកើតក្នុងពុទ្ធសាសនាអត់ព្រមចូលមកស្ដាប់ដូចជាឧត្តកតបងអារាតបងអីជាដើមយ៉ាងទៅឬថាពួកដែលបានឈានតបងឲ្យផ្សេងផ្សេងក៏ធ្លាប់មានដែរក្នុងសម័យពុទ្ធកាលហ្នឹងប៉ុន្តែមិនព្រមចូលមកអញ្ចឹងគឺនៅតែពុទ្ធជនជាងរហូតហើយបើកើតអ្នកខ្លះគឺកើតក្រៅពុទ្ធសាសនាតែម្ដងអត់មានពុទ្ធតែម្ដងគឺជាឧបនិស្ស័យនៃមជ្ឈាទិដ្ឋិហ្នឹងគឺច្រើនតែម្ដងហៅថាមជ្ឈាទិដ្ឋិ62ហ្នឹងឃើញតែលោកទៀងខ្លះលោកមិនទៀងខ្លះដល់អំណាចនៃបានរិទ្ធអភិញ្ញាហ្នឹងចម្រើនពររលឹកជាតិទៅគឺឃើញជាតិឯងពីជាតិមុនកើតជាព្រំដល់កើតជាព្រំជាតិនេះចុះទៅអំពីព្រំមកកើតជាមនុស្សកើតមកជាមនុស្សហើយបានអប់រំចម្រើនឈានបានអភិញ្ញារលឹកជាតិឃើញថាខ្លួនឯងពីជាតិមុនកើតជាព្រំណាហើយចុះទៅមកហើយព្រំខ្លះនៅក្នុងឋានព្រំអត់តន់ចុះទៅទេអញ្ចឹងគឺឃើញព្រំហ្នឹងមានអាយុយូរណាស់ណាមិនមានចុតិឃើញព្រំមហាព្រំហ្នឹងគឺអត់មានកិរិយាការចុតិព្រោះឃើញខ្លួនឯងចុតិហើយប៉ុន្តែព្រំដែលកំពុងរស់នៅដែរឋានព្រំនោះធ្លាប់រស់នៅជាមួយខ្លួនឯងពីជាតិមុនប៉ុន្តែមិនដល់ចុតិមិនឃើញចុតិទេយើងក៏សំកល់ដល់ព្រំហ្នឹងគឺទៀងតាត់ព្រំខ្លះទៀងព្រំខ្លះគឺអត់ទៀងសត្វខ្លះទៀងសត្វខ្លះមិនទៀងក៏មជ្ឈាទិដ្ឋិទៅឃើញទេណាបានឈានបានអភិញ្ញាហ្នឹងហើយក៏ដោយខ្វះនៅបញ្ញស័យដែរការអប់រំចម្រើននៅសតិប្បដ្ឋាននេះចម្រើនពោនឹងគឺសតិប្បដ្ឋាននេះគឺអប់រំទៅគឺមានតែផ្លូវមួយដើម្បីរំលត់ទុកតែម្យ៉ាងមិនឲ្យមានជាបច្ច័យដល់មជ្ឈាទិដ្ឋិផ្សេងផ្សេងទេសតិប្បដ្ឋានវិបស្សនារៀននៅបរមត្ថធម៌រលឹកនៅរូបធម៌និងនាមធម៌ដែលកំពុងប្រកបនេះគឺមិនជាឧបនិស្សយបច្ច័យដើម្បីឲ្យកើតនៅមជ្ឈាទិដ្ឋិទេប៉ុន្តែបើឈានសមាបត្តិក្រៅសាសនាចម្រើនពោណាអត់បានសិក្សាអំពីលក្ខណៈបរមត្ថធម៌អីទេគឺជាឧបនិស្ស័យនៃមជ្ឈាទិដ្ឋិយ៉ាងពិតប្រាកដណាចម្រើនព្រោះនឹងគឺឈានសមាបត្តិទៅណាណាចម្រើនព្រោះហើយបណ្ដៃសតិប្បដ្ឋានវិបស្សនាអត់ទេអត់តែម្ដងចម្រើនព្រោះចម្រើនទៅរឹងរិតតែឃើញប្រសិជ្ជាក្នុងសត្វនៅបុគ្គលនៅតួនៅខ្លួនឃើញរឹងរិតតែបរមត្ថធម៌កំពុងប្រកបការរលត់អញ្ចឹងទៅឃើញច្បាស់ឡើងច្បាស់ឡើងសកាយតទេនឹងវាកាន់តែជ្រុះទៅជ្រុះទៅมันឃើញដល់សត្វបុគ្គលទៀងខ្លះមិនទៀងខ្លះមានទីបំផុតខ្លះมันមានទីបំផុតខ្លះអត់ឃើញយ៉ាងទេណាអត់ឃើញដូចជាបុគ្គលដែលបានឈានសមាបត្តិនឹងទេចម្រើនព្រោះនឹងគឺមនោទ្វារវិជ្ជាណានឹងចម្រើនព្រោះក្នុងវិថីដែលជាឈាននឹងគឺត្រូវតែបង្អន់ទៅក្នុងសមថកម្មដ្ឋានណាមួយដែលជាសមថកម្មដ្ឋាន30ចម្រើនព្រោះវានៅអនុសតិ8ហើយនឹងចាត់ទុតិយទោវឋានមួយហើយនឹងអុបណាឧបសមានុសតិអីហ្នឹងចម្រើនពុះហ្នឹងគឺ10នឹងចេញទៅនៅសល់30ហ្នឹងជាបច្ច័យដល់ឈាននៃចិត្តហ្នឹងកើតឡើងហើយបរិកម្មតាមមកគឺបរិកម្មឧបចារៈនៅឡងកុត្រភូនេះគឺមានកិច្ចដូចគ្នាក្នុងគណៈដែលបរិកម្មហ្នឹងគឺនិមិត្តផ្សេងផ្សេងអត់តន់កើតឡើងតែបទភិកនិមិត្តឯចិត្តហ្នឹងអត់តន់កើតឡើងឧបកហនិមិត្តអីបានត្រឹមតែបរិកម្មឧបចារៈហ្នឹងគឺណាអាចមាននិមិត្តហ្នឹងគឺការតាមបញ្ញភិកនិមិត្តឯជាដើមយ៉ាងទៅអនុលោមក៏មានបញ្ញភិកនិមិត្តទៅឃើញច្បាស់ឡើងណាដូចជាពិចារណាអសាក់សពសាក់សពអញ្ចឹងក្នុងកណ្ដាលដែលពិចារណាបរិកម្មហ្នឹងឃើញសាក់សពធម្មតាចម្រើនពោប៉ុន្តែដល់ពិចារណាយូរយូរទៅយូរទៅឃើញសាក់សពមិនភ្នែកហើយឃើញសាក់សពនៅតែប្រកបនៅក្នុងភ្នែកឃើញតែណាសក់រោមជាដើមកាយកតាសតិទៅឃើញសក់ឃើញរោមហ្នឹងគឺដែតឡើងបណ្ណានៃនៅក្នុងមโนទ្វារតែម្ដងហ្នឹងចម្រើនពោអានឹងហៅថា
ឧកហានិមិត្តឬថាអនុលោមកោតអនុលោមកោតណាអនុលោមហ្នឹងគឺកោតត្រភូនឹងចម្រើនពោះមាននិមិត្តហ្នឹងគឺបង្កើតឡើងជាច្បាស់ឡើងណាចម្រើនពោះក្នុងកណ្ដាលដែលបរិកម្មហ្នឹងឃើញអារម្មណ៍ធម្មតាបើភ្នែកឃើញអារម្មណ៍យ៉ាងណាយ៉ាងណាបរិកម្មហ្នឹងក៏ឃើញអារម្មណ៍យ៉ាងហ្នឹងដូចជាយើងបើភ្នែកឃើញជាងប៉ណ្ណេះដល់ឧបចារៈអនុលោមកោតត្រភូនេះបើភ្នែកទៅឃើញស្រាប់តែឃើញពណ៌លឿងហើយដល់បាត់ដល់ប្រកបទៅតាមឧបចារៈអនុលោមហ្នឹងគឺពណ៌លឿងហ្នឹងវាថ្លាស្អាតជាងមុនទៀតចម្រើនពោះណាដូចជាក្នុងកណ្ដាលនេះញាតិញោមនៅក្នុងបន្ទប់ណាបាត់ភ្លើងអញ្ចឹងដុតភ្លើងទៀនមើលសម្លឹងទៅមើលឃើញពណ៌លឿងដូចគ្នាប៉ណ្ណេះដល់ដល់ផលិតទៀនមួយដួងហ្នឹងគេចោលបើកភ្លើងកំពូលភ្លើងឲ្យច្រើនដួងទៅស្រាប់តែឃើញពណ៌លឿងដូចគ្នាប៉ណ្ណេះវាច្បាស់ជាងមុនអ្នកអាចច្បាស់ថ្លាមានពណ៌ថ្លាជាងមុនអញ្ចឹងគេហៅថាឧកហានិមិត្តឬថាបដិភកានិមិត្តកើតឡើងយល់ទេញាតិញោមណាក្នុងកណាដែលញោមនៅក្នុងបន្ទប់លង្កិតឈឹងអញ្ចឹងគឺដុតទៀនតែមួយដួងឯងហើយក្នុងកណាហ្នឹងគឺមានកែវប៉ោលឿងចម្រើនពោះអញ្ចឹងក៏ញាតិញោមដុតទៀនសម្លឹងទៅមើលកែវហ្នឹងវាអត់សូវច្បាស់ទេវាឃើញប៉ោលឿងដូចគ្នាចម្រើនពោះឃើញប៉ោលឿងដូចគ្នាប៉ុន្តែអត់សូវច្បាស់ប៉ុន្តែស្រាប់តែញាតិញោមបើកភ្លើងកំពូលភ្លើងហ្នឹងគឺឲ្យគ្រប់ទិសទីមានប្រមាណដួងបើកអញ្ចឹងទៅស្រាប់តែឃើញប៉ោលឿងដូចគ្នាប៉ុន្តែប៉ោលឿងដូចជាមានពន្លឺចាំងអញ្ចឹងឃើញទេប៉ុន្តែនៅតែប៉ោលឿងណាប៉ុន្តែប៉ោលឿងដូចជាពន្លឺចាំងទៅព្រោះពន្លឺទៀនវាព្រិលព្រើព្រើទៅអត់មានពន្លឺជាញអំពីប៉ោលឿងឯណាឃើញចាំងឯណាប៉ុន្តែមិនមែនពន្លឺទេណាឃើញដូចជាលក្ខណៈដូចជាចាំងអញ្ចឹងណាប៉ុន្តែដល់ញាតិញោមបើកំពូលច្រើនដួងទៅស្រាប់តែក្នុងកណៈនឹងឃើញប៉ោលឿងនៅក្នុងកែវនោះវាច្បាស់ជាងហើយឃើញដូចជាចាំងស្រមោលហ្មងនឹងឃើញស្រមោលប្រកបឡើងមែនចម្រើនពោះប៉ុន្តែក្នុងលក្ខណៈនៃប៉ោលឿងយ៉ាងហ្នឹងក្នុងពេលហ្នឹងច្បាស់សម្លឹងច្បាស់យូរទៅយូរយូរទៅវាប្រកបច្បាស់យ៉ាងហ្នឹងក្នុងកណៈហ្នឹងប្រកបច្បាស់ទៅតាមមโนទ្វីហ្នឹងណាអាហ្នឹងក្នុងកណៈហ្នឹងគេហៅថាឧបចារៈឬថាអនុលោមចម្រើនពោះរហូតទៅដល់កោតត្រភូក៏មានជាងដែរហ្នឹងគឺសមថាកម្មដ្ឋានទៅបីបរិកម្មឧបចារៈអនុលោមអីក៏ដោយក៏នៅតែមានពណ៌កសិណហ្នឹងគឺជាអារម្មណ៍ដដែលអត់ដូចជាមេកវិថីដែរមេកវិថីបរិកម្មឧបចារៈអនុលោមមានបរមត្ថធម៌ជាអារម្មណ៍ដល់កោតត្រភូមានព្រះនិព្វានជាអារម្មណ៍ផ្លែកផ្លាស់ផ្លាស់អារម្មណ៍ភ្លាមចម្រើនពោះបរិកម្មឧបចារៈអនុលោមនឹងគឺមានបរមត្ថធម៌នាមនិងរូបដែលកំពុងប្រកាសជាលក្ខណៈនេះជាអារម្មណ៍លក្ខណៈរឹងលក្ខណៈតន់លក្ខណៈតិចហើយជាដើមយើងបរិកម្មឧបចារៈអនុលោមនឹងគឺមានលក្ខណៈរបស់សភាវៈធម៌នឹងគឺជាអារម្មណ៍ប៉ុន្តែដល់កោតត្រភូពុកផ្លាស់អារម្មណ៍បង្អោនទៅកាន់ព្រះនិព្វានវិញព្រោះវាឃើញនៅណាចំពោះសភាវៈបរមត្ថវាឃើញតែការរលត់ការរលត់តែប៉ុណ្្នឹងវាអត់មានសារៈអីសំខាន់លើសអំពីដឹងរលត់តែលើសអំពីដឹងកើតឡើងចម្រើនពោះអញ្ចឹងក៏មានសារៈសំខាន់ដែរដូចជាញាតិញោមខំប្រឹងសម្កល់ថាវត្ថុហ្នឹងក្នុងព្រៃហ្នឹងចម្រើនពោះក្នុងព្រៃហ្នឹងគឺវាមានមាសមានអីមានរបស់ស្អាតល្អអីខំប្រឹងនាំគ្នាចូលព្រៃដើរទៅរាប់ប្រយរាប់ពាន់គីឡូខំប្រឹងកាត់ចូលព្រៃហ្នឹងថាដើម្បីនឹងបានឃើញនៅវត្ថុឯមួយដោយចិត្តសម្កល់ខុសអញ្ចឹងណាប៉ុន្តែដល់ទៅចូលទៅក្នុងព្រៃទៅមានអីមានតែឃើញតែដើមឈើមានតែឃើញសន្លឹកឈើព្រៃឈើអញ្ចឹងដល់ដឹងច្បាស់អញ្ចឹងគឺចិត្តហ្នឹងឈប់អូចម្រើនពោះមិនណាការសម្កល់ថាមានអីល្អស្អាតនៅក្នុងព្រៃហ្នឹងវាឈប់ឈប់អញ្ចឹងវាដល់ដឹងច្បាស់ទៅវាឈប់ទៅស្វែងរកទៀតក៏នឿយណាយ
អត់មានសារៈសំខាន់អីសោះអញ្ចឹងគឺចិត្តហ្នឹងគឺបង្អោនមកដើម្បីចង់ជៀសចេញអំពីប្រេងហ្នឹងវិញណាមិនមែនមិនដំបូងចូលខំប្រឹងដើរចូលទៅក្នុងប្រេងហ្នឹងគឺដោយសារការសម្គាល់ថាឃើញវត្ថុអវ័យមួយវាមាននៅក្នុងប្រេងហ្នឹងគឺសំខាន់ដល់ចូលទៅដល់នៅក្នុងប្រេងហ្នឹងវាអត់មានអីទាំងអស់វាមានឃើញតែដើមឈើសន្លឹកឈើប្រេងឈើអីអញ្ចឹងចឹងដល់ក៏ដកចិត្តទៅអត់បានអីទេអញ្ចឹងក៏បង្វែរចិត្តហ្នឹងគឺចង់ចេញអំពីប្រេងវិញយ៉ាងណាគឺបរិកម្មឧបចារៈអនុលោមហ្នឹងក៏ដូចអញ្ចឹងដូចមានពិចារណាឲ្យឃើញសភាវៈបរមត្ថធម៌តាមសក្តិពិតដែលមិច្ឆាទិដ្ឋិដែលសកាយទិដ្ឋិដែលធ្លាប់សង្កល់វិជាតិមុនមកថាមានសត្វមានបុគ្គលមានអស្ចារ្យកំណត់ប្រអិនប្រព្រំនោះអស្ចារ្យចឹងទៅដល់ពិចារណានៅសភាវៈបរមត្ថយូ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 ទៅក៏ឃើញត្រឹមតែលក្ខណៈការរលត់នៃនាមធម៌និងនូបធម៌នោះអត់មានឃើញកំណត់ប្រអិនប្រព្រំអស្ចារ្យអីយ៉ាងណាយ៉ាងណានៅក្នុងវណ្ដៈនេះអត់ឃើញណាដល់អត់ឃើញទៅវាចិត្តនឹងបងអោនមកដើម្បីជៀសចេញអំពីវត្ថុហ្នឹងតែម្ដងទៅគឺបងអោនយកទៅព្រះនិព្វានជាអារម្មណ៍វិញគោតភូចម្រើនព្រោះហ្នឹងគឺបើមេកវិថីណាហើយប៉ុន្តែបើថាសមថាកម្មដ្ឋាននេះគឺទាំងឧបចារៈអនុលោមគោតភូអីមានអារម្មណ៍ដូចគ្នាគ្រាន់តែផ្លាស់ជាបដិភិកនិមិត្តតែប៉ុណ្្នឹងនេះគ្រាន់តែអារម្មណ៍ហ្នឹងគឺបរិកម្មវាអត់សូវច្បាស់ឃើញបងលឿងហ្នឹងគឺអត់សូវច្បាស់ដូចជាឃើញនៅក្នុងពន្លឺទៀនមួយដួងហើយដល់ឧបចារៈអនុលោមកោតរភូឃើញប៉លឿងដែរប៉ុន្តែក្នុងប៉លឿងហ្នឹងក្នុងគណៈដែរហ្នឹងគឺមានពន្លឺអំពូលហ្នឹងគឺរាប់ពាន់ដួងជាងដល់ឃើញវត្ថុហ្នឹងនៅក្នុងកណ្ដាលនៃវត្ថុអំពូលរាប់ពាន់ដួងអាប៉នោះក៏មានដូចជាមានស្រមោលចាំងអីកើតឡើងវាច្បាស់ជាងមុនឃើញចឹងចម្រើនទៅប៉ុន្តែនៅតែអារម្មណ៍មួយដូចគ្នាណែនៅតែអារម្មណ៍មួយប្រភេទហ្នឹងគឺដូចគ្នាចម្រើនព្រោះហ្នឹងគឺបើវិថីក្នុងសមថកម្មដ្ឋានណាណាចម្រើនព្រោះហើយតទៅគឺឈានចិត្តកើតឡើងចម្រើនព្រោះណាឈានចិត្តហ្នឹងគឺកើតឡើងមួយគណៈទេអត់មានពីរគណៈទេមួយគណៈតែប៉ុណ្ណោះបុគ្គលណាក៏ដោយព្រះសម្មាសម្ពុទ្ធឯក៏ដោយព្រះអង្គអប់រំចម្រើនបានឈានមុនដំបូងបំផុតហ្នឹងក៏ដោយគឺមានមុនដំបូងបំផុតហ្នឹងគឺឈានចិត្តកើតឡើងមួយគណៈទេបងអប់រំបានបឋមឈានទុតិយឈានតតិយឈានចតុតិយឈានបញ្ចមឈានរហូតដល់អរូបឈាន4នឹងក៏ដោយគឺការទាំងក្នុងសណ្ដានចិត្តឈានចិត្តនឹងការឡើងមួយគណៈដូចគ្នាក្នុងវិថីមុនដំបូងបំផុតព្រះសម្មាសម្ពុទ្ធក៏ដោយព្រះបញ្ញយកពុទ្ធក៏ដោយព្រះអរហន្តក៏ដោយប៉ុន្តែដល់ក្រោយមកនេះក្រោយមកលោកចោះចូលឈានសម្មាបត្តិអាចឈាននឹងគឺការឡើងបានច្រើនគណៈបានចម្រើនពរប៉ុន្តែព្រះអរិយបុគ្គលទាំងឡាយលោកអត់ចូលឈានសមាបត្តិទេលោកចូលផលសមាបត្តិដែលលោកបានចម្រើនពរនឹងហៅថាអតិកម្មកៈឈាននឹងការឡើងតែមួយគណៈទេមុនដំបូង18ដួងហ្នឹងគឺស្អីគឺរូបោចរៈកុសណារូបោចរៈកុសល5រូបោចរៈកិរិយា5 10អរូបោចរៈកុសល4អរូបោចរៈកិរិយា4ទៀត18 8ទៀត18ណា18ហ្នឹងហៅថាឈានចម្រើនពុះហើយធ្លាក់ចុះកាន់ប្រវាំងដើមវិញទេហេតុកៈប្រវាំងដើមរបស់ខ្លួនវិញចម្រើនពុះបុគ្គលណាប្រិសន្ធីដោយចិត្តណាក៏ធ្លាក់ដោយចិត្តនឹងទៅក្នុងបណ្ដាទេហេតុកៈប្រវាំងកចិត្ត13ដួងហ្នឹងណាបើនៅក្នុងកាមទៅធ្លាក់ចុះកាន់ទេហេតុកៈប្រវាំង4ដួងណាមួយបើខ្លួនឯងប្រិសន្ធីដោយប្រវាំងកចិត្តដូចជាសោមនស្សសហកតੰណាញាណសੰបយុត្តੰអសង្ខារិកੰក៏
ពេលដែលធ្លាក់ចុះកន្ធវេនធ្លាក់ចុះកន្ធវេនចិត្តប្រភេទនឹងហើយបុគ្គលខ្លះគឺប្រតិសន្ធិដោយសោមនស្សសង្កតੰញាណសង្បយុត្តੰសសង្ខារិកੰពេលដែលធ្លាក់ចុះកន្ធវេនធ្លាក់ចុះកន្ធវេននឹងឯងប្រសិនបើប្រតិដោយសន្ធិដោយចិត្តណាមួយក្នុងទេហេតុកភវេន4ដួងនៅក្នុងកាមហើយបើថាព្រមទៅលោកតកើតនៅក្នុងព្រមតកើតនៅក្នុងបឋមឈានទៅបីលោកតកើតនៅក្នុងបឋមឈានប្រតិសន្ធិដោយរូបអវយរៈឈានបឋមឈានវិបាកឯងបណ្ណ័យលោកអប្រមចម្រើនឈាននៅក្នុងឋាននឹងគឺបានបឋមឈានបានទុតិយឈានតតិយឈានចតុតិឈានបញ្ចមឈានក៏ដោយពេលដែលធ្លាក់ចុះកន្ធវេគឺធ្លាក់ចុះកន្ធវេរូបអវយរៈបឋមឈានវិបាកដោយដែលលោកទៅប្រតិសន្ធិនៅក្នុងភូមិនឹងដោយចិត្តណាពេលដែលធ្លាក់ចុះកន្ធវេដោយចិត្តនឹងឯងមិនអាចដើម្បីភវេ13ដួងនឹងគឺគ្រប់ទាំងផងគ្រប់តែចម្រើនព្រោះណាមួយដែលខ្លួនឯងប្រតិសន្ធិនៅក្នុងកំណត់នឹងគឺដោយចិត្តមួយណាពេលដែលធ្លាក់ចុះកន្ធវេនឹងគឺធ្លាក់ចុះកន្ធវេដោយចិត្តមួយនឹងឯងចម្រើនព្រោះណាហើយញាតិញោមមានសង្ស័យទេចម្រើនព្រោះណាសូមមកស្គាល់អង្គគ្រូសូមឱកាសសួរកន្លែងពវាំងដើមកន្លែងបោះតេហេតុកៈបុគ្គលនេះ13ហ្នឹងបានដល់មហាវិបាក4មហកតៈដែងវិបាក9ហ្នឹងខ្ញុំចាស់គ្រូចម្រើនបោះត្រូវទេគឺមហកតៈវិបាក9គឺរូបោចរៈវិបាក5ហើយនឹងអរូបោចរៈវិបាក4ណាហើយកាមវិបាកដែលជាតេហេតុកៈ3ដួងទៀតនោះគឺ13ដួងចម្រើនពុកណាអញ្ចឹងគឺតទៅបើញាតិញោមអត់មានសង្ស័យតទៅចម្រើនពុកឈានសមាបត្តិវិថីដូចគ្នាដូចបាញ់វិញណាត្រូវតែមានត្រូវតែបុគ្គលនឹងគឺទេហេតុកៈភវង្កចិត្ត13ដួងនឹងឯងបុគ្គលនឹងប្រតិសន្ធិដោយចិត្ត13ដួងហ្នឹងគឺណាមួយទៅតាមភូមិទៅព្រោះនៅក្នុងកាមភូមិមាន4ដួងមហាវិបាក4ដួងញាណសង្បយុត្ត4ហ្នឹងគឺសោមនស្ស2ឧបេខា2ហ្នឹងហើយបើថាបុគ្គលហ្នឹងគឺប្រតិសន្ធិនៅក្នុងរូបភូមិគឺរូបោចរៈវិបាក5ដួងណាមួយទៅប្រតិសន្ធិនៅក្នុងបឋមឈានគឺបានរូបោចរៈវិបាកបឋមឈានទៅប្រតិសន្ធិនៅក្នុងទុតិយឈានភូមិក៏មានប្រតិសន្ធិវិបាកដែរជាទុតិយឈានចិត្តឬថាណាតតិយឈានចិត្តទៅចម្រើនពុះប្រតិសន្ធិដោយនៅក្នុងចតុតិឈានតតិយឈានភូមិក៏ប្រតិសន្ធិដោយចតុតិឈានវិបាកចិត្តទៅប្រតិសន្ធិដោយនៅក្នុងចតុតិឈានភូមិគឺប្រតិសន្ធិដោយបញ្ចមឈានវិបាកចិត្តទៅតាមនឹងទៅចម្រើនពុះណាហើយមនោទ្វារវិជ្ជាទៅចម្រើនពុះតមកគឺមានធ្វើកិច្ចបរិកម្មដូចគ្នាតែបីបុគ្គលហ្នឹងគឺបានឈានហើយក៏ដោយមុននឹងចូលឈានសមាបត្តិក៏ត្រូវតែមានកិច្ចបរិកម្មទៀតដែរបរិកម្មឧបចារៈអនុលោមកោត្រភូអញ្ចឹងដែរចម្រើនពុះកោត្រភូហ្នឹងគឺបានន័យថាបើថាឈានចិត្តនេះគឺវលះនៅលះនៅកាមកោតលះនៅកាមចិត្តណាឈានចូលនៅមហាកតៈចិត្តឈានចូលនៅឈានចិត្តវាឆ្លងកោតៈហ្នឹងគឺកោតៈហ្នឹងគឺឆ្លងចាក់អីឆ្លងចាក់កាមចិត្តព្រោះនៅក្នុងកណានេះបងតាមឧបចារៈអនុលោមកោតភូនេះគឺជាកាមចិត្តជន់កាមចិត្តហ្នឹងគឺទៅចូលឈានទៅកាន់មហាកតាចិត្ត18ដួងហ្នឹងកើតឡើងចម្រើនព្រោះណាឈានចិត្តហ្នឹងគឺកើតឡើងរឿយរឿយអត់ដូចជាមួយកណាទេណាតាមលោកអតិថានទៅណាចម្រើនព្រោះ18ដួងហ្នឹងគឺដូចមាញ់ហ្នឹង
ចម្រើនពរប៉ណ្ណេះកើតឡើងរួយរួយ7ថ្ងៃក៏បាន5 3 4ថ្ងៃក៏បាន1នាទីក៏បាន3នាទីហ្នឹងក៏បានតាមតែចិត្តនៃលោកអតិថានកើតរួយរួយអញ្ចឹងច្រើនច្រើនអំពីមួយខណៈចិត្តរាប់មិនអស់ហើយក៏ធ្លាក់ចុះកាន់ប្រវាំងវិញចម្រើនពរណាធ្លាក់ចុះកាន់ប្រវាំងដើមហើយទី3គឺបាតុការឈាននៃវិថីនេះចម្រើនពរបាតវត្តតកាឈានវិថីគឺចូលឈានដើម្បីសម្ដែងរិទ្ធអភិញ្ញាមុននឹងសម្ដែងរិទ្ធអភិញ្ញានឹងគឺចូលឈានដែលជាបញ្ញមឈានកុសលឬថាបញ្ញមឈានកិរិយាចម្រើនពរទាំងពុទ្ធជនក៏សម្ដែងរិទ្ធបានទាំងព្រះអរិយបុគ្គលនឹងក៏សម្ដែងរិទ្ធបានទាំងសិកសិក្ខាអសិក្ខានឹងក៏សម្ដែងរិទ្ធបានឲ្យតបានឈានបញ្ញមឈានឡើងទៅឲ្យតែបានបញ្ញមឈានឡើងទៅហើយវឹកហាត់អប់រំចម្រើនបញ្ញមឈាននេះគឺឲ្យជំនាញនៅក្នុងវិស័យ5ប្រការណាវិស័យ5ប្រការទៅទៅអាចដើម្បីចូលឈានទៅជាបានសម្រេចសម្ដែងរិទ្ធអភិញ្ញាបានបើគ្រាន់តែបានឈានធម្មតាអញ្ចឹងទេគឺមិនតាន់បានវឹកហាត់ឲ្យជំនាញទេណាគឺមិនអាចដើម្បីចូលរិទ្ធអភិញ្ញាបានទេមិនសម្ដែងរិទ្ធអភិញ្ញាបានទេចម្រើនទៅអញ្ចឹងគឺត្រូវតែវឹកហាត់ឲ្យជំនាញណាជាងបាតកាឈាននឹងមុននឹងសម្ដែងរិទ្ធចូលបាតកាឈានបាតកាឈាននឹងគឺបានដល់កុសលដែលជាបញ្ញមឈាននិងកិរិយាដែលជាបញ្ញមឈានទេអត់មានដូចជាអតិកម្មកាឈាននិងឈានសមាបត្តិនោះគឺចូលតាមឈានដែលខ្លួនឯងបានបើបានបឋមឈានទៅចូលឈានសមាបត្តិគឺបឋមឈានបើបានទុតិយឈានទៅចូលឈានសមាបត្តិដែលជាទុតិយឈានបើចូលបើបានតតិយឈានទៅក៏ចូលឈានសមាបត្តិគឺតតិយឈាននឹងឯងហើយបើថាបានចតុរឈានទៅក៏ចូលឈានសមាបត្តិគឺចតុរឈានឬថាបញ្ចមឈានឬថាអរូបឈាន4ឌួងហ្នឹងគឺណាមួយក៏បានដែរចម្រើនពរចូលឈានសមាបត្តិហ្នឹងចម្រើនពរណាចម្រើនពរប៉ុន្តែដល់អាទិកម្មិកៈឈាននេះគឺឈានដែលជាបាតរបស់អភិញ្ញាហ្នឹងគឺមានតែបញ្ចមឈានកុសលនិងបញ្ចមឈានកិរិយាទេហើយការបានចំពោះនៅក្នុងកាមភូមិនិងរូបភូមិឯងចម្រើនពរណាកើតនៅក្នុងអរូបភូមិអត់បានទេព្រោះអរូបភូមិអត់មានបញ្ញាឈានកុសលកិរិយាណាណាចម្រើនពរដែលដើម្បីសម្ដែងរិទ្ធអភិញ្ញានេះគឺអត់មានបញ្ញាឈានកុសលនិងកិរិយាទេព្រោះអរូបភូមិហ្នឹងគឺភូមិដែលអត់មានរូបមានតែរូបោចរៈវិបាកហើយនឹងអរូបោចរៈកុសលអរូបោចរៈវិបាកនិងអរូបោចរៈកុសលរូបោចរៈឈានកុសលរូបោចរៈឈានកិរិយាมันអាចកើតនៅក្នុងអរូបភូមិបានទេចម្រើនពរព្រោះរូបោចរៈកុសលរូបោចរៈកិរិយានឹងកើតឡើងមានកសិណបញ្ញត្តិកសិណគឺអសុភៈឬថាកសិណចម្រើនពរអសុភៈកសិណជាដើមចឹងទៅឬថាអានាបាណសតិហើយអរូបឈានមានអានាបាណសតិណាមានខ្យល់ដង្ហើមចេញចូលណាហើយនៅក្នុងអរូបភូមិនឹងគឺអត់មានអសុភៈកម្មដ្ឋានណាអត់មានសក់អត់មានទៅចោអត់មានរោមអត់មានស្លេះអត់មានទឹកមូលទឹកនោមទឹកខ្ទុះទឹកឈាមអីអត់មានណាដើម្បីយកទៅចម្រើនអសុភៈកម្មដ្ឋានកាយកតានសតិអត់បានទេចម្រើនទៅហើយនៅក្នុងអរូបព្រំនោះក៏មានប៉លឿងប៉ខៀវប៉សអីណាមានកសិណនេះណាចម្រើនទៅអញ្ចឹងគឺចម្រើននៅបញ្ចមឈានអត់បានទេបញ្ចមឈាននេះគឺត្រូវតែមានកសិណដែលជារូបកាយកតានសតិដែលជារូបកម្មដ្ឋានហើយក្នុងទីនេះក៏អត់មានរូបអីទាំងអស់ណាអញ្ចឹងគឺអត់ចម្រើននៅបញ្ចមឈានបានទេហើយវាអត់ចម្រើនបញ្ញាមឈានបានគឺសម្ដែងរិទ្ធអភិញ្ញាគឺអត់បានចម្រើនបើ
នឹងគឺឋានព្រំនឹងចម្រើនព្រោះឋានអរូបព្រំនឹងអញ្ចឹងគឺបានតកាឈាននឹងគឺសំដៅដល់បញ្ញមជាកុសលនិងកិរិយាកើតបាននៅក្នុងកាមភូមិកាមសុគតិភូមិហើយជាមួយនឹងរូបភូមិ15ទេណាអសញ្ញិសានក៏អត់មានដែរហើយកាមនឹងគឺកាមសុគតិទេចម្រើនព្រោះអបាយភូមិគឺអត់បានឈានអត់បានអីទេចម្រើនព្រោះអញ្ចឹងអបណាវិថ័យនឹងគឺកើតបានណាអបណាវិថ័យនឹងគឺកើតបាននៅក្នុងកាមសុគតិភូមិហើយនឹងរូបភូមិអរូបភូមិនឹងគឺបានហើយដល់អរូបភូមិវានៅបាតកាជានិងអភិញាចិញ្ចពីវិថ័យនឹងគឺអត់មាននៅក្នុងអរូបភូមិទេបាតកាជានិងវិថ័យមួយហើយនឹងអភិញាវិថ័យមួយអត់មាននៅក្នុងអរូបជានភូមិទេអត់នៅក្នុងអរូបភូមិទេចម្រើនពោះណាហើយដល់វិថ័យក្រោមពីនឹងអាចមានបានណាចម្រើនពោះអតិកម្មកាជាជាសមាបត្តិមគ្គវិថ័យណាមគ្គវិថ័យផលវិថ័យហ្នឹងគឺមានបានមាននៅក្នុងកាមសុគតិហើយរូបភូមិ15ហើយនឹងអរូបភូមិ4ភូមិហ្នឹងគឺអាចមានបានប៉ុន្តែដល់បាតកាឈានហើយនឹងអភិញ្ញាពីវិថ័យនេះគឺកើតក្នុងអរូបភូមិអត់បានទេបាននៅក្នុងកាមសុគតិភូមិតែប៉ុណ្ណោះហើយនឹងរូបភូមិ15តែប៉ុណ្ណោះចម្រើនពោះណាណានឹងគឺបាតកាឈាននឹងចឹងណាណាដូចគ្នានឹងដូចចម្រើនព្រោះឈាននឹងក៏ដូចគ្នានឹងក៏មានបរិកម្មឧបចារៈអនុលោមកោត្រភូអញ្ចឹងដែរហើយតទៅគឺឈានចិត្តនឹងកើតឡើងរូបអវចរៈបញ្ចមឈានកុសលកិរិយានឹងកើតឡើងពឹបបានធ្លាក់ចុះកាន់ប្រវាំងវិញណាហើយដល់វិថ័យចិត្តក្រោយនេះទៅអភិញ្ញាចិត្តនឹងគឺកើតឡើងចម្រើនព្រោះណាវិថ័យមុននឹងចូលអភិញ្ញានឹងគឺត្រូវតែចូលអញ្ចឹងសិនណាចូលឈានបញ្ចមឈានកុសលឬតែបញ្ចមឈានកិរិយានឹងសិនចម្រើនព្រោះណាដែលជាបាទនឹងសិនទើបសម្ដែងរឹកទើបសម្ដែងហើយនឹងគឺបានចម្រើនពុទ្ធហើយតទៅគឺទី4នេះគឺអភិញ្ញាវិថ័យចម្រើនពុទ្ធអភិញ្ញាវិថ័យគឺសម្ដែងរឹកអភិញ្ញាបានអភិញ្ញា6ហ្នឹងប៉ុន្តែក្នុងទីនេះគឺអភិញ្ញា5ទេលោកយាអភិញ្ញាទេគឺអាសវខយៈអភិញ្ញាគឺអត់មានអាសវខយៈអភិញ្ញានោះគឺបានដល់អភិញ្ញាដែលជាអរហត្តមគ្គវិថ័យចម្រើនពុទ្ធអរហត្តមគ្គចិត្តដែលកើតឡើងគឺធ្វើនៅកិលេសហ្នឹងគឺឲ្យអស់ទៅហ្នឹងហៅថាអភិញ្ញាអាសវខយៈភិញ្ញាណាព្រោះអភិញ្ញា6ហ្នឹងគឺមានអភិញ្ញា5ដែលជាលោកយៈអភិញ្ញាទី6នោះដែលជាលោកុត្រាអភិញ្ញាមាន6ហ្នឹងណាហើយអភិញ្ញាដែលលោកុត្រាហ្នឹងគឺមិនបានចូលនៅក្នុងអភិញ្ញាឈានវិថ័យនេះទេចម្រើនពរសិនពោះតែបានអភិញ្ញាដែលជាលោកយៈតែប៉ុណ្ណោះ5នឹងសំដែងរិទ្ធបានទិព្វចក្ខុបានឃើញនៅរូបទីឆ្ងាយទិព្វសោតៈឃើញនៅសំឡេងឬសូរសំឡេងក្នុងទីឆ្ងាយពុកពីនិវាសានុសតិវិជាឃើញនៅខណ្ឌដែលជាអតីតអីជាដើមចឹងទៅចម្រើនពរប្រចិត្តវិជាដឹងចិត្តអ្នកដតីអីជាដើមចឹងទៅនឹងគឺបានចម្រើនពរណានឹងគឺអភិញ្ញា5ហ្នឹងអភិញ្ញាឈានវិថ័យហ្នឹងណាអភិញ្ញាកើតឡើងតែមួយខណៈទេចម្រើនពុះណាកើតឡើងតែមួយខណៈដែរណាគឺទេហេតុកាបុគ្គលទេហេតុកាភវង្ស13ហើយមនោទ្វារវិជ្ជនាហ្នឹងបង្អោនទៅបង្អោនទៅចម្រើនពុះបង្អោនទៅហើយធ្វើកិច្ចបរិកម្មឧបចារៈអនុលោមកោត្រភូមហាកុសលញ្ញាណសម្បយុត4ដួងមហាកិរិយាញ្ញាណសម្បយុត4ដួង8ដួងហើយអភិញ្ញាចិត្តកើតឡើងណាអភិញ្ញានឹងគឺអភិញ្ញាអភិញ្ញានឹងគឺអង្គធម៌បានបញ្ចមឈានដែរ
ប៉ុន្តែអភិយាចិត្តកើតឡើងតែមួយខណៈទេចម្រើនពុះហើយពីលោកសេសេថាពីនេះគឺបានដល់កុសលមួយកិរិយាមួយនឹងឯងចម្រើនពុះបើថាព្រះរហន្តទៅគឺជាកិរិយាទាំងបើថាពុទ្ធជនទៅគឺបញ្ញមឈាននឹងគឺជាកុសលទៅធ្វើកិច្ចអភិយានឹងហើយធ្លះចោលកាន់ភវាំងវិញការឡើងតែមួយខណៈហើយធ្លះចោលកាន់ភវាំងវិញចម្រើនពុះណាការឡើងតែមួយខណៈអញ្ចឹងទេធ្លះចោលកាន់ភវាំងពុះដូចជាបុគ្គលនឹងកំពុងហោះអញ្ចឹងដូចជាព្រះសម្មាសម្ពុទ្ធកំពុងហោះទៅឋានតវតੰអញ្ចឹងព្រះអង្គចោលអភិយានឹងអភិញ្ញាចិត្តនឹងគឺអភិញ្ញាកិរិយាបញ្ញមឈាននឹងប៉ុន្តែក្នុងកណ្ណាដែលព្រះអង្គកំពុងហោះទៅនឹងគឺដោយកិរិយាចិត្តធម្មតាតែសម្លឹងមើលឃើញព្រៃមើលឃើញភ្នំហោះទៅលើអាកាសនោះណាព្រះអង្គកំពុងហោះនៅលើអាកាសនោះព្រះអង្គសម្លឹងមើលឃើញព្រៃឃើញភ្នំឃើញអីឃើញភ្នំព្រះសនេរុអីយ៉ាងណាយ៉ាងណាអានេះគឺដោយចិត្តកាមចិត្តទូទៅធម្មតាអភិញ្ញាគ្រាន់តែកើតឡើងបានមួយខណៈធ្វើកាយនឹងគឺដែកទៅដោយកម្លាំងអភិញ្ញានឹងកើតឡើងតែមួយខណៈអញ្ចឹងទេបញ្ញមឈានកុសលមួយខណៈឬថាបញ្ញមឈានកិរិយាមួយខណៈនឹងធ្វើឲ្យកាយនឹងគឺអាចដែកតាំងលើអាកាសជាងបានចម្រាំងពោះក្នុងកណ្ណាដែកលើអាកាសអត់មានអភិញ្ញាចិត្តអីទៀតទេក្នុងកណ្ណាដែកបុគ្គលនឹងគឺហោះនៅលើអាកាសនឹងគឺអត់មានអភិញ្ញាចិត្តទេសម្លឹងមើលឃើញដោយចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជាវហាវិញ្ញាណដោយកាមចិត្តធម្មតាកើតនៅមហាកុសលអីធម្មតាកើតនៅក្នុងកំពុងហោះនៅលើអាកាសនឹងដូចជាសមេថាតបោះអញ្ចឹងចម្រើនពោះហោះពីលើអាកាសនឹងក្នុងកណ្ណាដែលមុននឹងហោះនឹងគឺគាត់ចូលអភិញ្ញាចិត្តអភិញ្ញាដើម្បីធ្វើឲ្យកាយនឹងគឺហោះទៅលើអាកាសបានណាអញ្ចឹងគាត់ចូលទៅគឺអភិញ្ញាកើតឡើងបានតែមួយខណៈអញ្ចឹងគាត់ចម្រើនពោះកើតឡើងតែមួយខណៈនឹងកើតឡើងតែមួយខណៈពុបមកធ្វើកាយនឹងគឺអណ្ដែតឡើងលើអាកាសរហូតចម្រើនពោះកាយដែលអណ្ដែតឡើងលើអាកាសសមេតតបោះហោះលើអាកាសពីភ្នំគាត់សម្រាកនៅនឹងហើយមកដល់នគរអមរវតីនឹងឃើញព្រះពុទ្ធឃើញមនុស្សដែលកំពុងធ្វើផ្លូវថ្នល់ដើម្បីបូជាទទួលព្រះសម្មាសម្ពុទ្ធទីបង្កហើយជាមួយនឹងព្រះអរហន្តសាវករាប់ម៉ឺនអង្គនឹងរាប់សែនរាប់ម៉ឺនអង្គនឹងចម្រើនព្រះឃើញមនុស្សធ្វើផ្លូវក្នុងការនឹងគាត់សម្លឹងពីលើអាកាសមកឃើញមនុស្សតាឃើញមនុស្សនោះដោយចក្ខុវិញ្ញាណធម្មតាតែដោយចក្ខុវិញ្ញាណហើយឮសូរគេនិយាយចេចចាចចឹងដោយសោតវិញ្ញាណអីធម្មតាបានសង្ស័យដោយធ្លាក់ចុះគាត់ចុះមកបង្អន់ចិត្តថាចុះមកសះសាកសួរនឹងឯងអញ្ចឹងនៅក្នុងកណៈដែលគាត់កំពុងហោះលើអាកាសមិនមែនអភិញ្ញាចិត្តកំពុងកើតឡើងឯងអភិញ្ញាចិត្តកើតឡើងមុននឹងគាត់ប្រហោះនោះគាត់ចូលអភិញ្ញាចិត្តនេះអភិញ្ញាចិត្តកើតឡើងតែមួយកណៈទេចម្រើនព្រោះហើយចុះកាន់ប្រវាំងវិញដល់អំណាចអភិញ្ញាចឹងអាចិត្តនឹងគឺបណ្ដែតឡើងលើអាកាសឯងចម្រើនព្រោះវាកើតឡើងហើយវារលត់ទៅហើយក៏ដោយចម្រើនព្រោះអភិញ្ញាចិត្តនឹងវាកើតឡើងតែមួយខណៈមកផ្លេតបន្តិចនោះប៉ុន្តែវារលត់ទៅហើយវាអត់មានទៅហើយក៏ដោយកាយនឹងក៏ទៅតែអណ្ដែតដដែលអណ្ដែតលើអាកាសដដែលដល់អំណាចគេហៅថាដល់អំណាចអភិញ្ញាប៉ុន្តែក្នុងកណៈដែលកំពុងហោះនឹងគឺមិនមែនអភិញ្ញាចិត្តទេប៉ុន្តែវាហោះដល់អំណាចដល់អំណាចអញ្ចឹងចម្រើនពោះដូចជាយើងយកក្របស្រូវក្របពូជឲ្យទៅដាំអញ្ចឹងអាដើមឈើអាផ្លែឈើដោះឡើងថ្មីហ្នឹងគឺមិនមែនចាស់ណាប៉ុន្តែដោយអំណាចដោយអំណាចពូជហ្នឹងណាយ៉ាងណាអភិញ្ញាចិត្តហ្នឹងកើតហើយរលត់ទៅឈប់កើតតែម្ដងប៉ុន្តែកាយយើងអណ្ដែតនៅលើអាកាសហើយយើងកំពុងតែសម្លឹងមើលឃើញទេវតានៅក្នុងឋានសួគ៌អាហ្នឹងគឺសម្លឹងមើលដោយចក្ខុវិញ្ញាណធម្មតាតា
ចម្រើនពរឬសូរសំឡេងទេវតាកំពុងនិយាយនៅក្នុងឋានសួគ៌ក៏ដោយដោយសារតែវិញ្ញាណធម្មតាប៉ុន្តែឬសូរហ្នឹងគឺដោយអំណាចនៃអភិញ្ញាចិត្តមុនវរលត់ទៅហើយវាធ្វើឲ្យសោតចក្ខុហ្នឹងគឺអាចមើលឃើញទេវតាអាចឮសូរសំឡេងទេវតានៅក្នុងឋានទេវតាបានដោយកាមចិត្តធម្មតាហ្នឹងប៉ុន្តែដោយអំណាចរបស់អភិញ្ញាវាបញ្ជូនចិត្តហ្នឹងអាចមើលឃើញបានណាចម្រើនពរព្រោះអភិញ្ញាចិត្តហ្នឹងកាលឡើងតែមួយខណៈទេអ្នកឃើញហ៎ញោមឃើញហ៎កាលឡើងតែមួយខណៈកុសលបញ្ចមឈានឬតែកុសលកិរិយាឈានហ្នឹងឯងណាដែលជាបញ្ចមឈានហ្នឹងកាលឡើងតែមួយខណៈហើយរលត់ទៅឈប់កើតហើយហេតុដូចម្ដេចបុគ្គលហ្នឹងនៅតែហោះលើអាកាសហេតុដូចម្ដេចបុគ្គលហ្នឹងនៅតែសម្ដឹងមើលឃើញរូបនៅតែលឺសូរសំឡេងគេនិយាយតម្រង់គេទេវតានិយាយគ្នានៅក្នុងឋានតាំងវតាំងនេះគឺមិនមែននិយាយតែម៉ាត់ណាច្រើនម៉ាត់អញ្ចឹងគឺចិត្តនៅក្នុងកណ្ដាលដែលលឺសូរសំឡេងហ្នឹងគឺការរលត់ការរលត់ហើយចិត្តការរលត់ហ្នឹងគឺអីសោតវិញ្ញាណធម្មតាហ្នឹងចក្ខុវិញ្ញាណធម្មតាដែលឃើញទេវតាដើរចេះដើរចុះហ្នឹងគឺចក្ខុវិញ្ញាណធម្មតាហ្នឹងបើការរលត់ច្រើនកណ្ដាលហ្នឹងហើយអភិញ្ញាចិត្តកើតឡើងតែមួយកណ្ដាលឈប់កើតហើយអញ្ចឹងក្នុងកណ្ដាលដែលឃើញដែលលឺហ្នឹងមិនមែនជាអភិញ្ញាចិត្តទេគឺជាកាមចិត្តធម្មតាប៉ុន្តែដោយកម្លាំងលោកប្រាប់ថាដោយអំណាចរបស់អភិញ្ញាដែលបានកើតពីមុនមកហើយហ្នឹងណាចម្រើនពរណាអញ្ចឹងគឺអភិញ្ញាចិត្តកើតឡើងតែមួយកណ្ដាលហើយធ្លាក់ចុះកាន់ភវង្គវិញភវង្គហើយមានចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហវិញ្ញាណកើតឡើងតទៅចម្រើនពរកើតឡើងតទៅនឹងក្នុងកណ្ដាលនឹងខ្លួនកំពុងហោះក៏មានកំពុងលឺសូរសំឡេងទេវតាកំពុងឃើញទេវតានឹងក៏មានណាកំពុងឃើញនៅក្នុងកន្លែងណាក៏ដោយឃើញនឹងគឺដោយការមកចិត្តធម្មតាទេចម្រើនពរចម្រើនពរហើយញាតិញោមមានសង្ស័យទេចម្រើនពរខ្ញុំកណាសូមឱកាសទឹកសួរព្រះអង្គបងគ្រូព្រេតដើមដល់ព្រះអង្គគ្រូបានពយល់ប្រាប់ថាដោយសារការមកចិត្តនឹងត្រង់នឹងអ្នកដែលជាពោថាស្អីគេគោជីវចោដែលសមាធិនឹងមានលោភៈនៅក្នុងចិត្តអញ្ចឹងបានជាការមកចិត្តនៅក្នុងនឹងអញ្ចឹងមែនព្រះអង្គគ្រូអត់យល់ស្ដាប់អត់តន់ចម្រើនព្រះទៅថាដែលកើតឡើងនៅសារការមកចិត្តទេធម្មតាចិត្តអីមើលឃើញតែចក្ខុវិញ្ញាណមិនមែនលោភៈណាមើលឃើញតែចក្ខុវិញ្ញាណណាមើលឃើញតែលោភៈដោយអីហ្នឹងគឺអាចធ្លាក់អាចអីបានណាចម្រើនព្រះយើងឃើញត្រូវយ៉ាងអ្នកដែលសម្ដែងរិទ្ធអភិញ្ញាហ្នឹងលោកប្រាប់ថាណាប្រត្រង់ប្រយ័ត្នបន្តិចឲ្យជំនាញចិត្តបន្តិចណាតែឃើញហោះហើរលើអាកាសហើយកំពុងហោះហើរដល់ឃើញកាមចិត្តធម្មតាកើតនៅលោភៈកើតនៅអីហ្នឹងគឺអាចធ្លាក់ចុះវិញដូចជាតបអញ្ចឹងតបព្រះព្រំពោធិសត្វនឹងកំពុងហោះទៅលើអាកាសហោះលើអាកាសស្រាប់តែឮសូរសំឡេងនាងនោះកំពុងស្រែកច្រៀងរោគអស់នៅក្នុងព្រៃជាប់ជំពាក់នៅក្នុងសំឡេងតបធ្លាក់ពុកលើមុខនាងនឹងតែម្ដងឃើញទេណាឃើញនេះមិនមែនឃើញដល់អំណាចលោភៈទេឃើញដល់ចក្ខុវិញ្ញាណធម្មតាមានលោភៈណាឮសូរដោយសោតវិញ្ញាណធម្មតាមានលោភៈណាសោតវិញ្ញាណនេះគឺជាហេតុកកុសលវិបាកណាដូចសូរសំឡេងទេវតាឃើញរូបទេវតានឹងគឺជាចក្ខុវិញ្ញាណកុសលវិបាកមិនមែនលោភៈទេឬសូរសំឡេងទេវតាគឺសោតវិញ្ញាណកុសលវិបាកប៉ុន្តែដល់អំណាចកម្លាំងអភិញ្ញាជាបច្ច័យតែប៉ុណ្្នឹងប៉ុន្តែបើឃើញដល់អំណាចនៃកាមរាគៈវាអាច
សាបសូន្យក្នុងកណានឹងបានដូចជាតបោះរឿងមួយណាអាត្មាសរសេរសភើមួយគឺដកស្រង់ទៅជាដកមកគឺរឿងព្រះពំពីជាដកនឹងពុទ្ធាបទាននិងពំពីបទានហ្នឹងក្នុងសម័យហ្នឹងគឺព្រះបរមពោធិសត្វក៏ជាព្រាមឲ្យទៅបួសបានសម្រាប់ឈានអភិញ្ញាហើយក្នុងថ្ងៃមួយហោះទៅលើអាកាសហោះទៅលើអាកាសឆ្លងកាត់ព្រៃមួយកាត់ព្រៃហ្នឹងគឺស្រាប់តែមានឃើញនាងម្នាក់មិនឃើញទេគឺនាងហ្នឹងកំពុងតែកាច់អោសបេះបន្លែនៅក្នុងព្រៃប៉ុន្តែស្រែកច្រៀងដោយសម្លេងពីរោះតបហ្នឹងគឺហោះទៅឮសូរសម្លេងនាងហ្នឹងគឺច្រៀងអញ្ចឹងក៏ជាប់ហ្មងកាត់នៅលោភៈកាត់លោភៈពុបដល់អំណាចកាមរាគៈកិលេសវកាឡើងស្រាប់តែធ្លាក់ពីលើអាកាសហ្នឹងគឺមកចំប៉ុន្តែមិនមែនធ្លាក់ដូចមនុស្សទេបុគ្គលដែលកំពុងសម្ដែងរិទ្ធអភិញ្ញាតែធ្លាក់ពីលើអាកាសមិនមែនធ្លាក់ពេកដូចជាដុំថ្មបោះទៅលើអាកាសហើយធ្លាក់មនុស្សសូកដុកអញ្ចឹងទេធ្លាក់ទៅតាមធម្មតាអញ្ចឹងឯងណាចម្រើនពរបើកាមរាគៈនោះវាកើតឡើងចម្រើនពរនៃវរណៈវាកើតឡើងក្នុងខណៈដែលកំពុងឃើញកំពុងលើហ្នឹងវាធ្វើឲ្យបុគ្គលហ្នឹងគឺអស់អភិញ្ញាក្នុងខណៈនឹងបានកម្លាំងរបស់អភិញ្ញាវាអស់បានចម្រើនពរធ្វើឲ្យបុគ្គលហ្នឹងធ្លាក់ចុះអត់ឃើញអត់លើវិញទៅបានអត់ឃើញរូបក្នុងទីឆ្ងាយអត់ឮសូរសំឡេងក្នុងទីឆ្ងាយក៏បានចម្រើនពរចំណាអរគុណបងគ្រូណាអញ្ចឹងគឺដល់ម៉ោងហើយចម្រើនពរចំណាចម្រើនពរដល់បុណ្យកុសលដែលកើតមកកំពីណាសិក្សានៅព្រះអភិធម្មធម្មទាននេះសូមបានជាបច្ច័យដល់សពសត្វទាំងអស់មានសកលទេវរាជនិងស្នេហ៍ទេវតាជាដើមស្រះយមរាជជាដើមហើយនិងពុពកាដែលជន់របស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានជីដូនជីតាមានតាបិតាទាំងអស់នៅក្នុងវដ្តសង្សារដែលមានជីវិតរស់នៅក៏ដោយស្លាប់ទៅហើយក៏ដោយសូមពុពកាដែលជន់ទាំងអស់នោះណាមានញោមប្រុសញោមស្រីអាត្មាភាពផងហើយញោមនឹកពេញចិត្តដែលធ្វើមរណកាលទៅហើយនឹងផងសូមគាត់បានតតួចំណែកនៃធម្មទាននឹងផងហើយសូមបោយពុពការីជនទាំងអស់នោះបានរួចផុតអំពីសេចក្តីទុក្ខហើយបានជាបច្ច័យដល់ការត្រាស់ដឹងនៅអរិយសច្ចធัวធ្វើទីបំផុតនៃសេចក្តីទុក្ខណាទាំងអស់គ្នាហើយបុណ្យកុសលនេះសូមបានជាបច្ច័យដល់ញាតិញោមពុទ្ធបរិស័ទដែលកំពុងសិក្សាទាំងអស់គ្នាទាំងនៅសហរដ្ឋអាមេរិកក៏ដោយនៅស្រុកខ្មែរក៏ដោយចម្រើនពរទាំងអស់គ្នាមានញោមបោយចន្ទាឲ្យជាដើមហើយញោមសូមឲ្យញោមជុំសមុំជុំសរោញោមដួងវ៉ាន់ញោមសិនបុផាចដើមហើយញោមចៅសាន់ហើយញោមក្រុមគ្រួសាររបស់ឧបាសិកាកោប៉ាត់ក្រុមគ្រួសាររបស់ឧបាសិកាចង្ថៃងាបានទទួលចំណែកនៃធម្មទានស្មើស្មើញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាផងសូមបានជាបច្ច័យនៃការត្រាស់ដឹងនៅអរិយសច្ចៈធម៌ធ្វើទីបំផុតនៃសេចក្តីទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាចម្រើនពរអាត្មាភាពក៏ចម្រើនពរលាញាតិញោមពុទ្ធបរិស័ទមានប្រមាណប៉ុណ្្នឹងសិនចម្រើនពរសាធុសាធុសាធុ